นี่បងប្អូនឥឡូវនេះខ្នោនេះពេលដែលខ្ញុំទិញយកមកដល់ផ្ទះហើយខ្ញុំបានលាងសម្អាតទឹករួចរាល់ហើយចាំយើងចាប់ផ្ដើមពុះហើយបកវាតែម្ដងចាឥឡូវចាំមើលទាំងអស់គ្នាថាតើខ្នោហ្នឹងយើងទិញមកលើកហ្នឹងតើសាច់វាខាងក្នុងហ្នឹងល្អឬក៏អត់នេះបងប្អូនឥឡូវនេះខ្ញុំនឹងចែករំលែកពីតិចនេះរបៀបពុះខ្នោរបស់ខ្ញុំបងប្អូនឥឡូវនេះយើងជ្រលក់ប្រេងឆាយកមកលាបជាមួយក្បិតហ្នឹងទាំងសងខាងមកបន្ទាប់ពីយើងលាបប្រេងនៅក្បិតរបស់យើងហ្នឹងហើយឥឡូវនេះយើងចាប់ផ្ដើមពុះខ្នោរបស់យើងតែម្ដងចាយើងពុះវាជា2ចឹងទៅកាលមុនណាខ្ញុំពុះសិតតែចាក់ទឹកចាក់អីបងប្អូនពេលពុះបដាចាក់ទឹកបដាចាដើម្បីកាត់បន្ថយជ័រខ្នោអីអញ្ចឹងណាចាឥឡូវនេះដឹងវិធីថ្មីមិនបាច់ចាក់ទឹកចាក់អីដូចកាលមុនទេយើងលាបតែប្រេងឆាជាប់នឹងក្បិតហ្នឹងទៅពុះទៅគឺងាយស្រួលអត់មានជាប់ស្អិតតតាត់ប្រឡាក់ជ័រច្រើនទេចាអូសាច់ច្រើនល្អរបស់គេដែរតានេះបងប្អូនពុះហើយសាច់គេលឿងល្អវាអត់ចេញពណ៌ការ៉ុតទេវាចេញពណ៌លឿងឥឡូវនេះបន្ទាប់ពីយើងពុះហើយអញ្ចឹងនេះដូចមានជ័រអីគៀនហ្នឹងយើងក៏ជ្រលក់ប្រេងតិចហ្នឹងជូតវាដែរបងប្អូនចានៅពេលដែលមានជ័រនៅលើនេះតិចហ្នឹងយើងក៏អាចជ្រលក់យកណាប់កិនហ្នឹងជ្រលក់មួយប្រេងឆាតិចទៅជូតវាសម្អាតវាដើម្បីកុំឲ្យវាមានជាតិជ័រនៅលើហ្នឹងដែរធ្វើអញ្ចឹងទៅកាត់បន្ថយកុំឲ្យវាស្អិតខ្លាំងចានៅពេលនេះដូចបងប្អូនឃើញនេះជ័រអញ្ចឹងយើងអាចជូតទៅប៉ុន្តែយើងជ្រលក់មួយប្រេងតិចប្រេងឆាហ្នឹងគឺជាប្រេងឆាថ្មីខ្ញុំប្រើប្រេងអូលីវឥឡូវយើងជូតសម្អាតវាអស់ជ័រទៅយើងចាប់ផ្ដើមពុះម្ដងទៀតចិត្តខ្ញុំចង់ចិត្តសបកខៀវនឹងចោលអស់សនុកបកវានេះបងប្អូននៅពេលដែលយើងចាត់ម្ដងយើងជ្រលក់វាម្ដងជ្រលក់លាបក្បិតហ្នឹងម្ដងទៅដើម្បីឲ្យក្បិតរបស់យើងហ្នឹងកុំឲ្យស្អិតជ័រចាធ្វើអញ្ចឹងវាកាត់បន្ថយជាតិស្អិតជ័រនៅលើក្បិតហ្នឹងហើយនៅពេលដែលយើងពុះខ្នោយើងរួចយើងយកក្បិតយើងទៅលាងក៏មានភាពងាយស្រួលដែរយើងយកតែប្រេងឆាហ្នឹងជូតរុះមុខក្បិតហ្នឹងឲ្យស្អាតទៅដោយថាយើងមិនបាច់ចាំពិបាកលាងជាមួយសាប៊ូទេជ័រខ្នោបងប្អូនទៅពេលដែលយើងយកក្បិតហ្នឹងទៅលាងមួយសាប៊ូក៏អត់ងាយច្រាស់ដែរប៉ុន្តែបងប្អូនអាចសាកយកប្រេងឆាយកទៅរុះវាបន្តិចអញ្ចឹងទៅវាអាចជួយឲ្យក្បិតយើងហ្នឹងក្បិតដែលជាប់ជ័រខ្នោហ្នឹងវាអាចចេញស្រួលចាចេញជ័រខ្នោស្រួលវាអត់ស្អិតទេអូនេះបងប្អូនសាច់ខាងក្នុងគេស្អាតល្អតាសាច់ច្រើនចាខ្នោនេះទិញបានសាច់ច្រើនគ្រាន់ថាសាច់វាពណ៌លឿងមិនមែនពណ៌ការ៉ុតណានេះសាច់ច្រើនគួរសមដែរចាហើយមើលទៅតម្រង់សាច់របស់ខ្នោហ្នឹងក៏ល្អដែរចាសាច់ច្រើនប៉ុណ្ណឹងចាត់ទុកថាបានច្រើនណាខ្ញុំខ្លាចតែទិញមកចំខ្នោបាយស្រាទៀតណារាល់ដងខ្ញុំតែរើសមកភាគច្រើនបានតែខ្នោបាយស្រាតែលើកនេះឃើញថាបានល្អទោះបីជាមិនពណ៌ការ៉ុតពណ៌លឿងក៏ពិតមែនប៉ុន្តែសាច់វាល្អបងប្អូនចាវាមិនមែនខ្នោបាយស្រាវាជាខ្នោណាំងគ្រាន់ថាពណ៌វាជារបៀបលក្ខណៈពណ៌លឿងពុះយកបន្ទោខ្នោចេញណាចានេះយើងកាត់អញ្ចឹងមកចានេះយើងជាយកបន្ទោវានឹងចេញមកហើយឥឡូវនេះយើងនេះជ្រលក់យកណាប់កិនថ្មីមួយជ្រលក់ប្រេងតិចចឹងមកឥឡូវនេះខ្ញុំជ្រលក់ប្រេងហើយយកមកជូតកន្លែងនេះចេញសសនេះជ័រសសហ្នឹងយើងយកណាប់កិនហ្នឹងមកជូតវាអស់ជ័រសសហ្នឹងហើយខ្ញុំពាក់ស្រោមដៃដោយសារតែបើមិនអញ្ចឹងខ្លាចវាស្អិតជាប់ដៃដែរអញ្ចឹងណាប៉ុន្តែបើសិនជាជាប់ដៃយើងប្រើប្រេងហ្នឹងយកមកលាងជូតវាទៅវាចេញលឿនណាបងប្អូនបើសិនជាយើងយកទៅដុសនឹងសាប៊ូអត់ចេញទេចាដូចជាក្បិតពុះខ្នោអីហើយវាមានជាប់ជ័រខ្នោអីអញ្ចឹងណាយកទៅលាងសាប៊ូលាងយ៉ាងម៉េចក៏អត់ចេញដែរចាប៉ុន្តែបើសិនជាយើងយកណាប់កិនហ្នឹងជ្រលក់ប្រេងយកមកជូតដោះវាតិចចឹងទៅវារបូតជាតិស្អិតហ្នឹងអស់ពីលើក្បិតពីលើអីហ្នឹងហើយចាឥឡូវហ្នឹងយើងជូតវាតាមហ្នឹងឲ្យស្ងួតចឹងទៅជូតចឹងទៅស្អាតហើយចានេះចេញជ័រសសហ្នឹងយើងជូតវាចាជូតវាអស់ជាតិជ័រនេះតែពុះទៅវាចេញជ័រចឹងឯងខ្នោចានេះបងប្អូនឥឡូវនេះខ្នោរបស់យើងគឺថាពុះរួចរាល់អស់ហើយគឺថាបានទាំងអស់នឹងឯងបងប្អូនទាំងអស់មាន8ដុំហើយខ្នោហ្នឹងយើងទិញបានលើកហ្នឹងគឺថាសាច់ល្អខ្លាំងមែនតើខ្នោមួយហ្នឹងខ្ញុំទិញតម្លៃអស់$15ហើយពុះបាន8ដុំហ្នឹងគឺថាល្អខ្លាំងមែនតើតែម្ដងហើយ8ដុំហ្នឹងគឺថាសាច់ច្រើនគ្រប់ដុំតែម្ដងមានតែកន្លែងខ្លះតិចអញ្ចឹងហេដែលវាអត់មានសាច់នេះកន្លែងខុងបន្តិចទេភាគច្រើនមួយដុំហ្នឹងបងប្អូនឃើញសាច់ច្រើនមែនតើអត់មានកច្រាំងទេនៅក្នុង in between ក្នុងតាមកលៈចន្លោះវាហ្នឹងអត់មានកច្រាំងសោះតែម្ដងសុទ្ធតែសាច់សុទ្ធសាធនិយាយទៅលើកនេះយើងទិញមកខ្នោហ្នឹងទិញបានល្អសាច់វាពេញល្អហើយជាប្រភេទខ្នោណាំងទៀតវាមិនមែនជាប្រភេទខ្នោបាយស្រាដូចខ្ញុំទិញកាមុនមកភាគច្រើនទិញមកចំតប៉ះខ្នោបាយស្រាតែម្ដងនេះខ្ញុំទិញមកឃើញថាបានខ្នោណាំងគ្រាន់ថាពណ៌ខ្នោនេះវាមិនមែនពណ៌ខ្នោល្មៀតទេហៅអីគេពណ៌ការ៉ុតអានេះគឺជាប្រភេទខ្នោពណ៌លឿងយើងធម្មតាប៉ុន្តែលឿងនៅខាងក្រៅមើលទៅលឿងស្រស់របស់គេគ្រាន់ថាវាជាពណ៌លឿងមិនមែនពណ៌ការ៉ុតមិនមែនពណ៌ទឹកក្រូចទេចានេះបងប្អូនឥឡូវនេះគឺថាពិបាកបកពេកដោយសារតែខាងក្រៅនេះបន្លាហ្នឹងរៀងទោះបីយើងលាងទឹកហើយវានៅរៀងប្រឡាក់ខ្មៅតិចឥឡូវហ្នឹងខ្ញុំអញ្ចេះតែម្ដងបងប្អូននេះចាត់
vì sầu vô bà lạc sầu bọ hàng cay đang chênh là sạch chân tay mà đón á cha hay tới đọc pe hái mà đai nhóm còn quay bọ trên tay mà đón nè cha sờ nọc bọ á vì vậy tới admin là cái tích năng sạch vì admin là bà lạc cái tích hàng cay mau bà lạc sạch nào dương tề cha thôi trong bà đảo từ đi nhầm chặt tặng ngọt lắm chặt vô sầu bọ bà lạc xui đang chào á cho cái sờ nọc bọนี่ประตัวไปยืงนี่ฮะยังบอกโอ้ยใส่เกสะอาดนะใส่หลังกระจ้าสำคัญกระให้สวยจ้าเนี่ยโอ้ยกระหล่อเหมือนกันแล้วงั้นยังบอกเขายังเปิดแล้วโยกรับโยไอ้เจงมาสะอาดจังมองว่าสนุกจ้าดอกไปยังย้ำยังโยมาย้ำโยแต่มาดองเลื่อนใหญ่เต้เดอเป้เดบอกเขาสวยจังย้ำเลื่อนให้ย้ำมันจันย้ำจันกระไดกออันนี้ย้ำจ่าบานเต้เวียย้ำจ่ากระไดกอแต่อันนี้เป็นเมียนจิตสกอจังไงอันนี้เชียร์ปะไอ้มเดี๋ยวจะเชียร์ประเภทพลายเชอร์แต่เมียนจิตปะไอ้มจ้ายังยำเมียนน่ะกับรัดบักเก้กับยำจานหัวไฮเป้คลายลางจิตสกอต่างนมไปไอ้โดยเตรนโดยไอ้นั่งก่อนจังใดมันก็ให้ทำพลายเชอร์แต่เมียนจิตสกอจังไงยืนยำมาละโมตั้งบานในใส่เกลือคราละอเหมือนต้านหมอนะโอ้เนี่ยใส่เกลือกระเชียงก็จอบนี่กระเชียงจอบนั่งแข็งเตียดเนี่ยละอจะเลิกนั่งเต็งมาบ้านละอวะนี่ละอหมอนั่งใส่ละอมือมาคลายหน้าก็ใส่กระได้เป็นจัดนะเนี่ยโอ้กระละอเหมือนกันสำคัญยังเต็งมาใส่ละอให้ดำไหลทูทลายเตียดอะไรนั่งเกยกระปงแต่ลูออนซาเนอซานาในร้านรันชมาเกิดนั่งคือขนมดำไหลมวยพาวน์ตามตาย69 เซนในบงปอนบาเซนจะบงปอนจังแต่เนี้ยบงปอนอาตึงมือเนอซานาในร้านรันชมาเกิดอะไรนี่ยมใจมันเลยปีระเบียบไทยยังปูขนาวฮาวยี่บงปอนเนอเป้ได้ยังปูขนาวฮาวมีนจัวในจวบกับบัดดังจ้าให้เนอเป้ยังโยแต่เลี้ยงวิอัจฉริให้จมูกนั่งสบู่นั่งบงปอนจ้าจังมนังเปได้ยังโยแต่เลี้ยงยังอาจะลุเนี่ยนับกันนั่งจมูกนังเปรย์จะลุนับกันจมูกนังเปรย์ฮะยังโยมารู้ดอกเวียติดจังเตอจะยังดอกเวียติดนะจะให้ประหยัดคลายหมดใดบ่หมดใดแต่ทั่วเขาเตยโคลนไอ้ยาพวกไอ้อันนี้ยังเพื่อเวียติดจังไงจะลุเวียจูติดละฮอดอกเจ็ดจัวลิงไปเลยกับบัดนั่งใต้มาดองมันยังโยแต่เลี้ยงเปย์เฟินจังเตยกับบัดบาเยอะอัดชอบจัวขนาวเตะจ้าเนี่ยเลยเนี่ยบางคนเคยเนี่ยมันยังจัวขนาวชราเหมือนเต้นชอบกับบัดนั่งเนเปได้ยังดักเปรย์นั่งเตยให้ยังจูดเวติจังเตยยัยเตยอัดกระไรนะจัวกระไรนะยังจะลุเปรย์ยังจูดกระไรนั่งจูดติดละฮอต่อแต่ดัดจัวขนาวนั่งอัดไปเลยมกกับบัดบาเยอะงั้นจ้าจังให้บันยังโยแต่เลี้ยงเตยยังอัดใบประบาดอกเลี้ยงชราเนี่ยให้จัวขนาวนั่งได้บางปอนยมทลบกับมดนะยมอัดดังเหรอยมโยแต่เลี้ยงมวยสบู่ดอกอย่างน่าก็อัดชราได้บางปอนเนอแต่อัดนั่งดอกเปย์ยังเนี่ยยังโยเปรย์ชายังนั่งอ่ะจะลุมวยนับกันนั่งอ่ะจูดเอาจังละฮอดอสอาดเนี่ยอะไรเงี้ยสะอาดอะไรเงี้ยจ้าเราเป็นจังยังโยแต่เลี้ยงมวยนั่งสบู่นั่งก็น่ะเลี้ยงจำเรียเอาวีเอาเชียดคลันเตะจ้าจังวีเอามินสะอาดจวบจอขนาวในเลยกับบัดยังตีเตะวิธีนี้คือทางเยซัวเป็นแตนจ้า